លោកកថាអ្វីជាគុណតម្លៃពិតនៃភាពជោគជ័យសម្រាប់ខ្ញុំវាជាការឆ្ពោះទៅកាន់ចំណុចខ្ពស់បំផុតតែគ្មានអ្នកទៅដល់ប្រហែលជាអញ្ចឹងតែមិនមែនដល់អស់នោះទេចុះលោកគាត់ថាវាជាអ្វីសម្រាប់ខ្ញុំគឺជាការបញ្ជាក់នូវគុណតម្លៃដ៏ឋិតថេររបស់ខ្លួនឯងព្រៀបដូចជាថ្មម៉ាបរំលេចដោយសរសៃមាសដ៏ល្អឯងឆ្លងកាត់នូវពេលវេលាដើម្បីបញ្ជាក់នូវគុណតម្លៃដ៏វិសេសវិសាលពេលវេលានឹងបញ្ជាក់ពីគុណតម្លៃពិតគុណតម្លៃដ៏វិសេសវិសាល New Honda Dream Time Proves Precious